នកទាំងអស់គ្នាប្រហែលជាបានដឹងហើយថា Yakuza គឺជាក្រុមហ្គែងស្ទ័រមួយដែលមានអំណាចនិងឥទ្ធិពលដ៏ធំបំផុតនៅក្នុងប្រទេសជប៉ុននៅឆ្នាំ1963 Yakuza មានសមាជិកជាង 180,000 នាក់ហើយបានចាប់ផ្ដើមពង្រឹងការកាន់កាប់របស់ពួកគេនៅក្នុងប្រទេសមួយនេះពួកគេមិនញញើតនឹងការសូកប៉ាន់ជាមួយនឹងអ្នកនយោបាយទេហើយមិនយូរប៉ុន្មានអំពើពុករលួយក៏បានក្លាយជាផ្នែកមួយនៃវិធីសាស្ត្រនៅក្នុងក្រុម Yakuza ពួកគេរកប្រាក់បានពីសកម្មភាពកតកម្មផ្សេងផ្សេងគ្នារួមទាំងការចម្រិតទារប្រាក់ការលក់គ្រឿងញៀនខុសច្បាប់ជាដើមក្រោយមកចំនួននៃសមាជិកនៅក្នុងក្រុម Yakuza ក៏បានធ្លាក់ចុះដោយសារតែប្រទេសជប៉ុនបានងាកចេញពីការទទួលយកក្រុម Yakuza ជាផ្នែកមួយនៃសង្គមរបស់ពួកគេយ៉ាងណាមិញក៏នៅមានរឿងមួយនៃក្រុម Yakuza ដែលមិនត្រូវបានគេលើកយកមកនិយាយនិងស្វែងយល់នោះគឺខ្សែជីវិតរបស់មនុស្សស្រីដែលរស់នៅក្នុងក្រុមមួយនេះស្វាគមន៍មកកាន់ខ្ញុំបាទចាន់នៅមុននឹងបន្តវីដេអូរបស់យើងសូមកុំភ្លេចចុចពាក្យ follow ឬ subscribe ដើម្បីទទួលបានវីដេអូថ្មីៗនៅពេលបន្តទៀតជូនពរសំណាងល្អ Soko Tendo គឺជាកូនស្រីរបស់សមាជិកនៅក្នុងក្រុម Yakuza ដែលឪពុករបស់នាងមានឈ្មោះថា Hiroyasu Tendoរឿងហេតុដែលបានកើតឡើងទៅលើ Soko Tendo គឺជារឿងដ៏រន្ធត់មួយនិងជារឿងដែលធ្វើឲ្យមនុស្សជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងបាននិយាយអំពីប្រវត្តិរបស់នាងវិញ Soko បានកើតនៅក្នុងឆ្នាំ1968រួមជាមួយនឹងបងប្អូនចំនួន3នាក់ Soko បានកើតមកដោយមានឪពុកជាសមាជិកនៅក្នុងក្រុម Yakuza ហើយគ្រួសាររបស់នាងបានរស់នៅក្នុងផ្ទះដ៏ស្រស់ស្អាតមួយនៅ Sakai ទីក្រុង Osakaឪពុករបស់ Soko បានដំណើរការអាជីវកម្មស្របច្បាប់ជាច្រើនហើយក៏មានអាជីវកម្មតាមផ្លូវងឹតផ្សេងៗផងដែរគួរបញ្ជាក់ផងដែរថាការក្លាយជាសមាជិកនៅក្នុងក្រុម Yakuza គឺជាការលះបង់និងមានអនាគតមិនច្បាស់លាស់នោះឡើយការកសាក់គឺជាច្បាប់មួយនៅក្នុងក្រុម Yakuza ដែលបង្ហាញថាអ្នកគឺជាសមាជិកនៅក្នុងក្រុមមួយនេះម្យ៉ាងវិញទៀតការកសាក់របស់ក្រុមអាចនាំឲ្យប៉ះពាល់ដល់ផ្នែកជាច្រើននៃជីវិតរបស់ពួកគេហើយអតីតសមាជិកក្នុងក្រុមបានប្រឈមមុខនឹងការរើសអើងបន្ទាប់ពីពួកគេត្រូវបានគេរកឃើញថាធ្លាប់ចូលរួមជាសមាជិកនៃក្រុម Yakuza ចំណែកឯ Soko វិញក៏ត្រូវបានជួបជាមួយនឹងការរើសអើងនេះតាំងពីនាងមានអាយុ10ឆ្នាំមកម្លេះបន្ទាប់ពីការស្លាប់របស់ជីដូន Soko បានឃើញឪពុកនិងពូរបស់នាងឈ្លោះគ្នាពីរឿងកេរ្តិ៍មរតកមិនត្រឹមតែប៉ុណ្ណឹងទេនាងក៏បានលើពូរបស់ខ្លួននិយាយទៅកាន់ឪពុកថាអ្នកនឹងមិនទទួលបានសូម្បីតែប្រាក់មួយកាក់ពីគ្រួសារនេះឡើយនៅពេលបន្ទាប់ឪពុករបស់ Soko បានជាប់ពន្ធនាគារហើយដោយសារតែច្បាប់របស់ជប៉ុនបានហាមប្រាមកុមារដែលមានអាយុចន្លោះពី4ទៅ14ឆ្នាំពីការចូលពន្ធនាគារដូច្នេះហើយ Soko មិនអាចជួបឪពុករបស់នាងអស់រយៈពេលជាច្រើនឆ្នាំកំឡុងពេលឪពុកបានជាប់គុកម្ដាយរបស់នាងក៏បានចូលទៅគ្រប់គ្រងនៅក្នុងក្រុមរួមទាំងអាជីវកម្មទាំងអស់ចំណាមិញបាត់ទុបីជាមានឈ្មោះថាជាកូនស្រីរបស់សមាជិកក្រុម Yakuza ក៏ដោយក៏ Soko នៅតែទទួលបានការរើសអើងនិងត្រូវបានធ្វើបាបពីក្មេងដទៃទៀតជាច្រើនមានថ្ងៃមួយនៅពេលដែល Soko បានដើរទៅផ្ទះជាមួយមិត្តភ័ក្តិរបស់នាងក៏មានក្មេងប្រុសមួយក្រុមបានចូលមកធ្វើបាបនិងប៉ុនប៉ងចាប់រំលោភប៉ុន្តែគេសំណាងល្អ Soko និងមិត្តភ័ក្តិក៏អាចវាយតបទៅពួកគេវិញនិងអាចរត់គេចខ្លួនបានការចូលជាផ្នែកមួយនៃក្រុម Yakuzaបានជាអធិពលដ៏អាក្រក់មកលើ Soko ហើយមិនយូរប៉ុន្មានជីវិតរបស់នាងក៏បានជួបរឿងកាន់តែរន្ធត់នៅយប់មួយនៅពេលដែល Soko បានស្ថិតនៅក្រោមអធិពលនៃថ្នាំនាងក៏បានវាយប្រហារទៅលើមនុស្សម្នាក់បន្ទាប់មកក៏ត្រូវបានគេបញ្ជូនខ្លួនទៅអប់រំអស់រយៈពេល8ខែនៅពេលនាងបានចេញមកវិញជីវិតរបស់ Soko ក៏កាន់តែដុនដាបជាងនេះដោយសារតែនាងត្រូវរ៉ាប់រងរបបអំណុលឪពុករបស់ខ្លួនទាំងអស់ឪពុក Soko មិនមានសមត្ថភាពក្នុងការរកប្រាក់សងបំណុលបានដូច្នេះហើយទើបគាត់សម្រេចចិត្តយកកូនស្រីរបស់គាត់ទៅឲ្យមកចាប់បំណុលរំលោភដើម្បីជាធនូនឹងការដោះបំណុលចាប់តាំងពីពេលនោះមក Soko ក៏បានចាប់ផ្ដើមញៀនជាមួយនឹងថ្នាំញៀនហើយសភាពផ្លូវចិត្តនិងផ្លូវកាយរបស់នាងក៏បានធ្លាក់ចុះនិងទ្រុឌទ្រោមជាខ្លាំងពួកមនុស្សប្រុសដែលចូលមករំលោភ Soko បានវាយធ្វើបាបនាងចាងខុសខៅហើយនាងបានឆ្លងកាត់រឿងដ៏អាក្រក់អាក្រក់មួយនេះអស់រយៈពេលជាច្រើនឆ្នាំបន្ទាប់ពីបានឆ្លងកាត់រឿងរ៉ាវបែបនេះហើយ Soko ក៏បាននិយាយថារាល់ពេលដែលខ្ញុំបានជួបជាមួយនឹងមនុស្សប្រុសថ្មីខ្ញុំតែងតែគិតថាគេអាចជាមនុស្សប្រុសដែលខុសពីមនុស្សប្រុសដែលខ្ញុំធ្លាប់បានជួបប៉ុន្តែពេលនេះនាងក៏បានរំលឹកថាលើកចុងក្រោយដែលនាងបានជួបថ្នាំ
ឺនៅពេលដែលរូបនាងបានទៅជួបជាមួយក្រុមយ៉ាគូសានៅសន្តាគារមួយកន្លែងប៉ុន្តែលើកនេះនាងមានអាការៈធ្ងន់ធ្ងរយ៉ាងខ្លាំងហើយបានគិតថាខ្ញុំមិនចង់ស្លាប់នៅកន្លែងបែបនេះទេខ្ញុំបាននៅសន្តាគារនោះអស់រយៈពេល1ម៉ោងហើយក្រោយមកក៏បាននាំខ្លួនឯងត្រឡប់ទៅផ្ទះវិញខ្ញុំគិតថាវាគួរទៅដល់ពេលដែលខ្ញុំត្រូវឈប់ធ្វើវាទៀតហើយមិនយូរប៉ុន្មានសូកូក៏បានសែកគប់ជាមួយបរិសម្នាក់ដែលជាសមាជិកនៅក្នុងក្រុមយ៉ាគូសាប៉ុន្តែក្រោយមកពួកគេក៏បានបាយគ្នាដោយសារតែមិត្តប្រុសតែងតែប្រាអំពើហឹង្សាមកលើរូបនាងក្រោយមកសូកូក៏បានរៀបការជាមួយបរិសម្នាក់ដែលជាសមាជិកនៅក្នុងក្រុមយ៉ាគូសាប៉ុន្តែអាពាហ៍ពិពាហ៍របស់ពួកគេមិនបានយូរអង្វែងដូចគ្នាហើយនាងថែមទាំងបានអះអាងថាប្តីរបស់ខ្លួនកាត់ម្រាមដៃម្ខាងចោលដោយសារតែគាត់រំពេញភារកិច្ចមិនបានសម្រេចមួយរយៈក្រោយមកសូកូក៏បានផ្លាស់ទៅទីក្រុងតូក្យូបន្ទាប់ពីនាងបានរកឃើញថាមិនមានលុយហើយគ្មានកន្លែងណាត្រូវទៅនោះទេដូច្នេះហើយសូកូក៏បានចាប់ផ្ដើមធ្វើការនៅក្នុងហាងមួយកន្លែងហើយព្យាយាមកសាងជីវិតឲ្យកាន់តែប្រសើរឡើងសម្រាប់ខ្លួនកន្លងមកបានត្រឹមតែរយៈពេលខ្លីប្តីរបស់សូកូក៏បានស្លាប់ហើយនាងក៏មានការខូចចិត្តយ៉ាងខ្លាំងរហូតស្ទើរតែមិនចង់រស់នៅតទៅទៀតទេនៅយប់មួយសូកូក៏បានលេបថ្នាំងងុយគេងជាច្រើនគ្រាប់ដើម្បីសម្លាប់ខ្លួនប៉ុន្តែសំណាងល្អនាងក៏ត្រូវបានគេជួយសង្គ្រោះទាន់ពេលវេលាមិនយូរប៉ុន្មានឪពុករបស់សូកូក៏បានស្លាប់ម្នាក់ទៀតដោយសារជំងឺមហារីកក្រពះបន្ទាប់ពីបានជួបរឿងអកុសលបែបនេះផ្ទួនហើយសូកូក៏ព្យាយាមក្រោកឈរនិងរឹងមាំដោយខ្លួនឯងហើយនាងក៏បានចូលធ្វើការជាអ្នកទទួលភ្ញៀវនៅក្នុងបារមួយកន្លែងដែលមានឈ្មោះថា Red Light Zone នៅទីបំផុតបន្ទាប់ពីខំធ្វើការដោយមិនឈប់ឈរអស់រយៈពេលជាង1ឆ្នាំសូកូក៏មានប្រកាសនឹងអាចបើកគណនីសន្សំសម្រាប់ខ្លួនក្រោយមកនាងក៏សម្រេចចិត្តលាឈប់ពីការងារដោយសារតែនាងមានប្រាក់សន្សំច្រើនគ្រប់គ្រាន់ក្នុងការចិញ្ចឹមជីវិតខ្លួនឯងបានរឿងរ៉ាវខ្សែជីវិតរបស់សូកូគឺប្រៀបដូចជារលកសមុទ្រដែលបក់ទៅបក់មកដូច្នេះហើយទើបនាងសម្រេចចិត្តថានឹងសរសេរសៀវភៅដែលរៀបរាប់ពីជីវិតដែលជាកូនស្រីរបស់យ៉ាគូសាឲ្យពិភពលោកបានដឹងមិនយូរប៉ុន្មានសៀវភៅរបស់សូកូក៏បានបោះពុម្ពចេញផ្សាយហើយសៀវភៅនោះមានចំណងជើងថាយ៉ាគូសាមូននៅក្នុងសៀវភៅនោះសូកូក៏បានសរសេររៀបរាប់អំពីរឿងរ៉ាវដែលនាងត្រូវបានគេរំលោភអំពៀនធ្វើបាបហើយស្លាកស្នាមទាំងអស់នោះមិនត្រឹមតែធ្វើឲ្យប៉ះពាល់ដល់ស្ថានភាពផ្លូវចិត្តរបស់នាងនោះទេតែក៏វាត្រូវបានប៉ះពាល់ដល់ស្ថានភាពសុខភាពរបស់នាងផងដែរចំណែកឯស្លាកស្នាមដែលមាននៅលើខ្លួនរបស់សូកូក៏បានបង្ហាញយ៉ាងច្បាស់អំពីរបៀបដែលក្រុមយ៉ាគូសាបានធ្វើបាបមកលើមនុស្សស្រីជាអ្នកទៅនោះសូកូក៏បានរបួសដូចជាបាក់ឆ្អឹងបាក់ធ្មេញខូចក្រដាសត្រចៀកជ្រុះសក់និងទទួលរងនូវផលប៉ះពាល់នៃការប្រើប្រាស់គ្រឿងញៀនដោយសារតែមានរងរបួសផ្នែករាងកាយធ្ងន់ធ្ងរពេកដូច្នេះហើយទើបសូកូសម្រេចចិត្តធ្វើការវះកាត់កាយសម្ផស្សបើទោះបីជានាងបានជួបរឿងរ៉ាវដ៏អាក្រក់អាក្រក់និងទទួលបានការឈឺចាប់ពីការដែលត្រូវបានឪពុករបស់ខ្លួនលួចឲ្យម្ចាស់អំណុលក៏ដោយក៏នាងនៅតែគោរពស្រឡាញ់និងតែងតែនិយាយរឿងរ៉ាវល្អល្អរបស់ឪពុកនាងជានិច្ចសូកូក៏បានរំលឹកថានាងបានឃើញសមាជិកយ៉ាគូសាម្នាក់កាត់ម្រាមដៃខ្លួនឯងប្រាដរបស់ខ្ញុំបានបិទភ្នែករបស់ខ្ញុំប៉ុន្តែខ្ញុំនៅតែអាចឃើញឈាមដែលហូរចេញពីដៃរបស់គាត់ឪពុករបស់ខ្ញុំខឹងយ៉ាងខ្លាំងបន្ទាប់មកគាត់បានវេកបាបរមម្នាក់នោះជាមួយនឹងវត្ថុដែលមាននៅក្នុងដៃហើយគាត់បាននិយាយថាហេតុអ្វីបានជាអ្នកកាត់ម្រាមដៃរបស់អ្នកចោលឪពុករបស់នាងបានបន្សល់ទុកសម្បត្តិមួយចុងក្រោយមុនពេលគាត់បានស្លាប់ដោយនៅក្នុងសម្បត្តិនោះគាត់បានសរសេរថាសូកូសូមបន្តជឿជាក់លើខ្លួនឯងចាប់តាំងពីពេលនោះមកសូកូក៏បានធ្វើតាមសម្ដីរបស់ឪពុកដោយសិភើរបស់នាងត្រូវបានដាក់លក់នៅលើទូទាំងពិភពលោកនិងត្រូវបានបកប្រែជាច្រើនភាសានាងបាននិយាយថាការសរសេរសិភើមួយនេះហាក់ដូចជាបានជួយព្យាបាលផ្លូវចិត្តរបស់នាងឲ្យបានល្អប្រសើរប្រៀបដូចជាបាននាំយកអតីតកាលឲ្យចាក់ចេញឆ្ងាយពីនាងប៉ុន្តែក៏នៅមានរឿងរ៉ាវមួយដែលនៅតែបន្សល់ទុកស្លាកស្នាមនៃអតីតកាលរបស់សូកូនោះគឺស្នាមសាក់ជំនួសឲ្យការខ្មាស់អៀនពីការចាក់សាក់ដែលក្រណ្ដប់ពាសពេញរាងកាយរបស់នាងសូកូបានបង្ហាញស្នាមសាក់នេះជាសាធារណៈនិងមើលឃើញថាស្នាមសាក់នេះជាផ្នែកមួយដែលបានផ្ដល់អំណាចដល់ជីវិតរបស់នាងចំពោះសមាជិកដែលបានចាក់ចេញពីក្រុមយ៉ាគូសាហើយបន្សល់ទុកនៅស្លាកស្នាមសាក់នេះគឺតែងតែទទួលរងនូវការរើសអើងនិងការមើលងាយដូច្នេះហើយទើបពួកគេមួយចំនួនសម្រេចចិត្តលុបស្នាមសាក់នេះចោលទាំងអស់ប៉ុន្តែសម្រាប់សូកូវិញសាក់ស្នាមនេះគឺជាផ្នែកមួយដ៏យូរអង្វែងនៅក្នុងជីវិតរបស់នាង
ហើយនាងក៏មានកម្រងថានឹងបន្ថែមស្លាកស្នាមសាក់នេះបន្ថែមទៀតបើទោះបីជានាងបានចាក់ចេញពីក្រុមយ៉ាគូសាហើយក៏ដោយគិតមកដល់បច្ចុប្បន្ននេះសុកូមានកូនស្រីម្នាក់ក្រោយមកបានមួយរយៈនាងក៏បានជួបជាមួយនឹងគូស្នេហ៍ថ្មីម្នាក់ទៀតហើយនាងក៏បាននិយាយពីគូស្នេហ៍ថ្មីថាជាបរិសដែលខុសប្លែកពីបរិសដែលនាងធ្លាប់បានជួបសុកូក៏បានបន្ថែមទៀតថាគូស្នេហ៍ថ្មីរបស់នាងគឺជាសុភីបរិសនិងចេះជួយយកអាសាគ្នាទៅវិញទៅមកនៅពេលដែលគូស្នេហ៍របស់នាងបានឃើញស្លាកស្នាមសាក់នៅលើរាងកាយរបស់ខ្លួនគាត់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងប៉ុន្តែរូបគេក៏មិនមានការរើសអើងនោះដែរដោយគាត់គ្រាន់តែប្រាប់នាងឲ្យបិទបាំងស្នាមសាក់នោះនៅពេលដែលពួកគេចេញទៅក្រៅតែប៉ុណ្ណោះយ៉ាងណាមិញសូកូក៏បានរស់នៅយ៉ាងមានសុភមង្គលនិងបានធ្វើជាអ្នកនិពន្ធព្រមទាំងបានជួយអប់រំមនុស្សម្នាមួយចំនួននៅក្នុងប្រទេសជប៉ុនផងដែររឿងរ៉ាវរបស់សូកូថិនដូគឺមានទាំងការសោកស្ដាយនិងការលើកទឹកចិត្តដល់មនុស្សគ្រប់គ្នាដែលនាងបានយកខ្លួនឯងចេញពីពិភពដ៏ខ្មៅងងឹតនិងបានប្រែក្លាយខ្លួនឯងទៅជាអ្នកនិពន្ធជាម្ដាយដ៏ល្អនិងជានារីដែលផ្ដល់កម្លាំងចិត្តទៅដល់មនុស្សគ្រប់គ្នា